บองออนថ្ងៃនេះមីងរាំងយើងបានរៀបចំឲ្យមួយគ្រឿងទៀតហើយជាប្រភេទតាខូម៉ា05សាច់សខ្ចីញ៉ាញ់ដូចបងបងឃើញចឹងយើងកំពុងអាបាញ់សាច់លៀងសាច់ហើយសាច់ឆ្នាំនេះខ្ញុំអត់ទាន់បានប៉ូលីណាបងចាស្អាតខ្លាំងខ្លាំងបងចាចាមេមកឆ្ងាញ់បងបងកម្លាំងល្អមែនតើបងចាហើយសំខាន់គឺគ្រឿងឡានស្អាតសំណុំស្អិនជាចាឡាក់ថប់អូយស្អាតមែនតើបងបងសម្រាប់បងបងចង់បានតាកូម៉ា05នេះគឺស្អាតហើយបងឯងមើលមិនសិនទេណាចាចោលពីទូមកមិនគឺចង់អត់បានលាងទឹកឬក៏រៀបចំទេណាឃើញហ៎អូស្មៃមែនតាបងបងកាប់ស្រីរីរីនេះចាបងបងស្រឡាញ់ពេញចិត្តបងបងយើងអាចអញ្ជើញមកមើលបានគឺបងខំឲ្យគឺបដូរថ្មីជូនមកឈប់តែម្ដងចាបងបងពេញឡានកន្លែងចូលទៅមិនបាច់ចូលទៅធ្វើការរៀបចំអីទៀតទេណែបង05ស្អាតញាក់ញាក់ខប់ខប់ណែបងបងកាប់ស្រីរីរី